បាទអញ្ញាតគឺជួប្រិមត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៅថៃបាទសម្លឹកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្ថបទទី1មន្ត្រីសាក់4កន្លងម្នាក់ទៅបានបញ្ជូនទៅតុលាការពាក់ព័ន្ធនឹងករណីឆបោករឿងសេចដាច់ប្រាក់73,000ដុល្លារយកទៅរដ្ឋការចូលកងតបបាទប្រិមត្តនេះគឺតកតើនឹងករណីចាប់ខត់ខ្លួនមន្ត្រីសាក់4កន្លងម្នាក់ដែលពាក់ព័ន្ធនឹងការរដ្ឋការបាទតនីអានថាបានចូលក្របខណ្ឌធ្វើនេះធ្វើនោះយ៉ាងណាបាទរហូតដល់រាប់ម៉ឺនដុល្លារពេលនេះត្រូវបានសមត្ថកិច្ចចាត់វិធានការហើយបាទអញ្ចឹងបានថាកុំចេះតែជឿទុកចិត្តពេកអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅនឹងពេញកំឡុងនគរបាលកាល័យប្រមត្តនគម្រិតសាលរាជនីភំពេញកាលពីថ្ងៃទី15ខែសីហាឆ្នាំ2024បានធ្វើការខត់ខ្លួនមន្ត្រីយោធាសាក់4កន្លះម្នាក់បញ្ជូនទៅតុលាការដោយចាប់ពាក់ព័ន្ធលើពេលបណ្ដឹងពីបទឆបោកករណីស៊ីដាច់ប្រាក់គេ73,000ដុល្លារអាមេរិករឿងយកទៅរដ្ឋការចូលក្របខណ្ឌកងទ័ពមន្ត្រីយោធារូបនេះមានឈ្មោះសេកសេងហុងភេទប្រុសអាយុ49ឆ្នាំមានទីលំនៅនៅផ្ទះលេខ 24C ភូមិត្រពាំងពោសង្កាត់ចោមចៅខណ្ឌពោសែនជ័យរាជធានីភ្នំពេញការចាប់ឃាត់ខ្លួនមន្ត្រីយោធាខាងលើសមត្ថកិច្ចនគរបាលបានអនុវត្តតាមដីកាបង្កប់ឲ្យនាំខ្លួនរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញពីបទឆបោកប្រព្រឹត្តនៅផ្ទះលេខ119ផ្លូវ111កាភូមិក្បាលដំដីសង្កាត់កាកាប់ទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីអំឡុងខែកក្កដាឆ្នាំ2001ដែលបទល្មើសមានចែងផ្ដន្ទាទោសតាមបញ្ញត្តិមាត្រា377និងមាត្រា378នៃក្រមប្រមត្តនដែលយល់ឃើញថាតាមដីកាបង្កប់ឲ្យជនសង្ស័យចូលខ្លួនចុះថ្ងៃទី1ខែកក្កដាឆ្នាំ2004របស់សាលាដំបងរាជធានីភ្នំពេញជនត្រូវចោទមិនព្រមចូលខ្លួនតាមដីកាកោះហៅរបស់តុលាការនោះទេដូច្នេះដើម្បីធានាដល់ការស៊ើបសួរឲ្យបានពេញលេញក៏បីសម្រាប់នាំខ្លួនឈ្មោះសេងសេងហុងមកចំពោះមកចៅក្រមស៊ើបសួរដើម្បីបំភ្លឺការពិតសូមបញ្ជាក់ថាមន្ត្រីយោធាសាក់4កន្លងម្នាក់នេះត្រូវបានកងកម្លាំងសមត្ថកិច្ចនគរបាលកម្រិតស្រាលបានធ្វើការឃាត់ខ្លួនកាលពីព្រឹកថ្ងៃទី14ខែសីហាឆ្នាំ2004នៅចំណុចសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនរាជធានីភ្នំពេញគណៈជនសង្ស័យកំពុងធ្វើដំណើរទៅកន្លែងធ្វើការបញ្ជាក់តាមពាក្យបណ្ដឹងរបស់ជនរងគ្រោះឈ្មោះសេងហុងបានប្រើល្បិចកលទុច្ចរិតបញ្ចុះបញ្ចនិងធ្វើការលួងលោមឲ្យក្រុមគ្រួសារជនរងគ្រោះរត់ការចូលក្របខណ្ឌកងទ័ពដោយឧតអាងថារូបគេមានសមត្ថភាពគ្រប់គ្រាន់ស្គាល់អ្នកមានអំណាចអាចរត់ការចូលក្របខណ្ឌកងទ័ពបានហើយជនសង្ស័យបានតម្រូវក្នុងម្នាក់ត្រូវបាក់ទៅចំណាយទឹកប្រាក់ចំនួន 13,000 ដុល្លារអាមេរិកនិងអាចទទួលបានសាក់ពីហើយបើសិនជាត្រូវចំណាយអស់ទឹកប្រាក់ 14,000 ដុល្លារវិញនឹងអាចទទួលបានសាក់3ពាក់លើស្មាដោយជនសង្ស័យបានបញ្ចុះបញ្ចូលឲ្យក្រុមគ្រូសាស្ត្រជនរងគ្រោះបំពេញបែបបទដើម្បីសុំចូលក្របខណ្ឌកងទ័ពផងដែរដោយចាញ់បោកការលួងលោមជនរងគ្រោះជាជាក់ទៅលើឈ្មោះសេងហុងហើយបានប្រគល់ទឹកប្រាក់សរុបចំនួន 27,000 ដុល្លារអាមេរិកទៅឲ្យជនសង្ស័យដោយជនសង្ស័យធានាថានឹងយកទៅរត់ការចូលក្របខណ្ឌកងទ័ពលើឈ្មោះ2នាក់ម្នាក់ពាក់សាក់2និងម្នាក់ពាក់សាក់3ពាក្យបណ្ដឹងរបស់ជនរងគ្រោះបានបញ្ជាក់ទៀតថាបើកាត់មកដល់ពេលនេះគឺមានរយៈពេល3ឆ្នាំមកហើយជនសង្ស័យមិនមានការឆ្លើយតបនៅអ្វីដែលខ្លួនបានសន្យានោះទេផ្ទុយទៅវិញជនសង្ស័យតែងតែយកការដោះសារមិនឈប់នោះឡើយដោយជនរងគ្រោះសម្រេចដាក់ពាក្យប្តឹងទៅអัยការអមសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតើទៅនឹងករណី
សោកប៉ាន់គាត់ខ្លួនមន្ត្រីយោធាម្នាក់ដែលអានថាស្គាល់អ្នកធំអញ្ចឹងណាបាទរដ្ឋការលេចកើតដើម្បីចូលក្របខ័ណ្ឌរដ្ឋតាមមានណាបោកសោះបាទ3ឆ្នាំទៅហើយបាទលុយគេ 73,000 ដុល្លារណោះអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ